ខ្ញុំពិតជាចង់ការខ្លាំងមែនតើចាមិនមែនថាអត់ចង់ការគឺចង់ការខ្លាំងតែខ្ញុំចង់ការជាមួយមនុស្សដែលខ្ញុំពេញចិត្តមនុស្សដែលគេស្រឡាញ់ខ្ញុំខ្ញុំស្រឡាញ់គេអូ ចូលទៅហៅថាបើសិនជាវុធាចូលស្ដីមិនដឹងការឬដែរឬអត់ អឺបើគណៈពេលនេះបើចូលស្ដីដងប្រហែលជាអត់ទេបង ដោយសារតែយើងឃើញគូស្នេហ៍ក្នុងទីទុកជាច្រើនបែកគ្នាឬក៏មិនបានយើងខ្លាចរអាក្នុងរឿងហ្នឹង រឿងហ្នឹងគឺអឺក៏គិតច្រើនដែរ យ៉ាងនេះមិនជាមួយវុធាសដើរជាមួយគ្នាចឹង អឺស្នេហាឬក៏ដើរការដើរជាមួយគ្នា ហ្នឹងទាំងការដើរហើយជាមួយគ្នាឲ្យឃើញវុធាដើរតែឯងដូចជាថ្ងៃតការស្រីនៀតចឹងដើរផ្សេងគ្នាតែឯងតែអញចឹងមិនវិញ អឺដូចខ្ញុំបាននិយាយគឺពួកខ្ញុំអត់តាន់នឹងអឺមានតំណែងតំណងជាស្នេហាទេចាគ្រាន់តែជាដៃគូមើលចិត្តគ្នា ណា ចាបើឲ្យជាសង្សារស្នេហាប្តីប្រពន្ធអីអត់តាន់ទេ រហូតដល់ពេលនេះទៅមើលចិត្តគ្នាអត់ត្រូវទៀត អឺថាអត់ត្រូវក៏បានចា មិនមូលហេតុបានអត់ត្រូវមកពីខាងយើងឬខាងវុធា មកពីខាងខ្ញុំ មកពីខាងអូន ចា ខាងយើងមិនវិញ វាអាចជា យើងរស់រឿងខាងប្រុសច្រើនឬក៏មិន មិនមែនទេបងព្រោះដៃគូជីវិតយើងត្រូវតែស្វែងយល់ពីគ្នាឲ្យបានច្រើនព្រោះខ្ញុំធ្លាប់ឆ្លងកាត់ហើយហើយអឺមកលើកក្រោយនេះខ្ញុំត្រូវតែមើលឲ្យច្បាស់យើងអត់ចង់ឲ្យការហើយយើងខំម្ដងទៀតយើងមួយម៉ាយម្ដងទៀតវាមួយម៉ាយពីរតង់បាត់ទេណា ណា ចង់តាមម៉ាយម្ដងឯណា ចាអញ្ចឹងយើងត្រូវតែស្វែងយល់ឲ្យបានច្រើនថាអាយុយើងទៅ28 29យើងអាចមានឱកាសណាកុំឲ្យចូលដល់40ពិបាក OK ហើយឥឡូវចង់រៀបការដែរឬក៏អត់ ខ្ញុំពិតជាចង់ការខ្លាំងមែនតើចាមិនមែនថាអត់ចង់ការគឺចង់ការខ្លាំងតែខ្ញុំចង់ការជាមួយមនុស្សដែលខ្ញុំពេញចិត្តមនុស្សដែលគេស្រឡាញ់ខ្ញុំខ្ញុំស្រឡាញ់គេ ចុះពុទ្ធាមានចំណុចត្រង់ណាដែលធ្វើឲ្យយើងអត់ពេញចិត្តបានគិតថាមកពីយើង បើនិយាយទៅប្រាប់បងប្អូនឬក៏ប្រាប់បងនៅតែអត់យល់មានតែយើងពីរនាក់ដែលជាដៃគូដែលយើងដឹង តែដឹងណាដឹងគ្នាទៅវិញទៅមកអូចូលទៅហៅថាបើសិនជាវុធាចូលស្ដីមិនដឹងការឬដែរឬអត់ អឺបើគណៈពេលនេះបើចូលស្ដីដងប្រហែលជាអត់ទេបងព្រោះដូចខ្ញុំបាននិយាយចឹងខ្ញុំត្រូវតែស្វែងយល់ពីគ្នាបានច្រើនចា តែគណៈពេលនេះទោះបីជាវុធាចូលស្ដីមិនដឹងក៏អូនអត់ទាន់ព្រមថារៀបការជាមួយដែរ អត់តទេព្រោះយើងទុកពេលវេលារកស៊ីដើម្បីបំរុងខ្លួនឯងថ្ងៃមុខថ្ងៃក្រោយយើងឈឺស្កាត់អីយើងមានលុយមើលជំងឺខ្លួនឯងគ្រួគ្រួសាររបស់យើង ចុះបើយើងការជាមួយគ្នាទៅចាប់ដៃគ្នារស់ស៊ីទៅយ៉ាងម៉េចហើយចាំបាច់នៅរួមម្នាក់ឯង មិនមែនខ្ញុំមើលគំរូតាមគេទេបច្ចុប្បន្ននេះភាគច្រើនអឺការរៀបការក៏រៀងនេះដែរគេត្រូវតែមើលចិត្តគ្នាបានច្រើនគូខ្លះក៏គេអត់តន់រៀបការគូខ្លះក៏គេរកស៊ីជាមួយគ្នាតទៅពេលរកបានរកមានទៅគេអាចរៀបការខ្ញុំគិតថាអញ្ចឹងក៏ល្អ OK ហើយមេយូវ៉ៃក៏ចង់ឲ្យអូនឯងនឹងវុធារៀបការដែរអ្វីដែលគាត់ធ្លាប់និយាយជាមួយបង អឺគាត់បើនិយាយទៅគាត់ជា fan គូដែរចាតែគ្រាន់ថាបើសិនជាយើងពីរនាក់ចាប់ដៃគូគ្នាល្អអ្នកតំណងល្អយើងនៅតែបន្តតែបើសិនជាថ្ងៃណាមួយយើងអត់យកចិត្តគ្នាចាអត់ចូលចិត្តគ្នាទៀតយើងក៏បែកគ្នាត្រឹមហ្នឹងចា OK ហើយថ្ងៃណាបងឯងចូលស្ដីដឹងខ្ញុំដូចគេហ៎អូបថាណែណែអឺឥឡូវយកមកប្រាប់កូនកំងវិញកូនកំងកន្លង តាមណាណាអើយថ្ងៃនេះចាយចង់ប្រាប់បងបថានេះគូស្រឡឹងបងនេះបងប្រុសខ្ញុំបកកើតទេបងប្អូននេះអងអីអើយនេះគូស្រឡឹងខ្ញុំ អូគាត់តឥឡូវបង អាននេះអឺមកប្រាប់ថ្ងៃហើយនេះគូស្រឡឹងខ្ញុំអើមកចឹង គាត់តមកឥឡូវបងសួរបងអូនតាមត្រង់មកតាតាបងអូនរៀបកម្រងតាឆ្នាំណាខែណាថ្ងៃណាបាទបងចូលដល់បងស្រីបង គាត់ថាការបងប្អូនគាត់គឺខ្ញុំមកចូលរួមហើយការបងប្អូនខ្ញុំគាត់ចូលរួមដែរឡើងគេសួរពេញភូមិហ្នឹងការណាក៏ឃើញមុខការណាឃើញមុខឥឡូវទៅទៀតបើតាមខ្ញុំដឹងខ្ញុំឮគេអញ្ជើញការក្នុងសវត្តគេថាដាក់មកជាមួយនឹងប្តីផងឥឡូវខ្ញុំអត់ទាន់យល់បាទឥឡូវចូលទៅដល់ក្នុងទៅបានសួរគេថាការអញ្ជើញនឹងលក្ខណៈអីគេអីគេ តែគាត់ចង់មកណាមិនខ្ញុំសួរបងឯងមួយសួរបងឯងមួយ សួរនៅមុខទៅសួរនេះ ហ៎ សួរគេ បងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមកការគេហើយឃើញតែពេលយើងឃើញគេការទៅយើងមានអារម្មណ៍ថាដូចគេថាចិត្តអត់ស្ងប់ណាឥឡូវមកសួរបងមួយបងអើយខ្ញុំសួរមួយមិនកំខឹងណា អីគេ ខ្ញុំធ្លាប់តែសួរគេអត់ដែលសួរដៃគូខ្លួនឯងទេ សួរທຳໄມ អឺឃើញគេការចឹងមិនមានអារម្មណ៍ចង់ការមួយខ្ញុំអត់អើច្រឡំចង់ការអត់ហ៎ ចង់ការមិនដែររកកូនកំមុំមិនទាន់ឃើញ ឯងមានធ្លាប់មានកូនចិត្តស្រឡាញ់ខ្ញុំខ្លះ